្លូវលេខ3ក្រុមការងារអញ្ជីងយេខ្ញុំមានសពមានគ្រប់អស់ហើយផ្ញើជូនបងបងដែលនៅខាងពន្ធនាគារផងដូចជាបងថនបាទហើយបងលីកំសោស្អែដំបងបាទញ៉ាក្តីនឹកលឹកដល់បងបងផងហើយជូនទៅដល់បងប្រុស90បាទក៏ដូចជាក្រុមការងារនឹងសហការីបងជាទូទៅនឹងតែងតែទទួលទានអាហារពេលព្រឹកនៅអាដេញហូននីឋានអរ៉ៃខ្ញុំបាទហ្នឹងបាទឥឡូវគាត់នាំគ្នាហៅខ្ញុំថាអរ៉ៃរោអរ៉ៃរោហ្នឹងបាទបាទហូននីឋានអរ៉ៃខ្ញុំបាទហ្នឹងគឺថានៅតាមបណ្ដោយផ្លូវជាលេខ2ហ្នឹងហើយបាទមានបាយផ្លូវមន់ស្រែហ្នឹងគឺថាស្រែសុតមិនស្រែមិនចូលលួយទៀតបាទទានាស្រិនតែម្ដងក៏ស្រែមែនទែនហើយមួយចានតែ10000រៀលទេបាទហើយបាយស្លាប់មន់ហ្នឹងមួយចានតែ9000រៀលទេគឺមន់ស្រែស្រិនតែម្ដងមានកាទៀវហើយមានដេញមីចឹងទៅមកកំ ple សម្រាប់អាហារពេលព្រឹកអាហារថ្ងៃត្រង់បាទឥឡូវសូមមកទស្សនាការប្រកួតវិញគាត់ឆ្វេងស្រាស្រាំងមិនដឹងបានប្រហែលពុះទេនេះមើលទៅដូចរឿងសស្គូមកយ៉ាងនេះអត់មិនចាំមកទេខ្ញុំតន់ឆ្វេងមកជើងលើឆៃស្រាចៃស្រាសងឆ្វេងអើយលោកឲ្យទុកឲ្យបានត្រឹម3ទឹកឯនេះមិនមែនទេតែយើងមិនអាចលេងសើចអូមិនអាចលេងសើចបានអាយ៉ាប្រកាប់ចានឆ្វេងជើងសងស្រាំត្រឡប់ទៅវិញតោះស្ដាំកັບចានប៉ះខុំអមិយមារីលោកអើបានទឹក2ទឹក3អរេហើយសរស្គូដូចសាច់ជ្រូក3ជាន់ចេះតន់ឆ្វេងជើងតន់ឆ្វេងសងវិញតន់ឆ្វេងតន់ឆ្វេងធាក់ស្ដាំធាក់ឆ្វេងបាទឥឡូវនេះទស្សនាការប្រកួតជាបន្តគាត់ស្ដាំកងស្នងឆៃសារ៉ាទឹកស្ដាំនេះឆៃសារ៉ាចាប់ជើងបានទៅហើយអាយ៉ាលេងអាទុនទុនទៅវិញទេមិនសូវជាដាក់អរឹងទៅខ្លាំងប៉ុន្មានទេអេប្រិមិត្តក្នុងពេជ្រហេរ៉ូរៀលសូមទស្សនាដល់រីករាយណាស់បាទយើងទស្សទាយទាំងអស់គ្នាមើលតាការប្រកួតនេះយ៉ាងណាយ៉ាងណីបាទទស្សទាយឲ្យផ្ញើចូល inbox ទៅក្នុងពេជ្រហេរ៉ូរៀលខ្ញុំផ្ទាល់ហ្នឹងទៅបាទយើងសប្បាយសប្បាយមួយទេបងប្អូនខ្មែរដូចគ្នាបងប្អូនយើងមនុស្សដែលកើតលើភពផែនដីនេះគឺឈាមជ័រតែមួយទេគាត់ថាខុសជាតិសាសន៍តែប៉ុណ្ណឹងទាត់ស្ដាំរាក់ឆ្វេងទាត់ស្ដាំមិនដល់អូចំអញ្ញាកដាសន្លប់បាត់ហើយជើងធំធំបងចលោចលោទាត់ឆ្វេងលើកជើងទាត់ស្ដាំបែកធំតិចទាត់ស្ដាំអាយោអាយ៉ាយ៉ាទាត់ឆ្វេងអាយ៉ាមិនយ៉ាម៉ាចេះសាក់ស្អាតបាទសាក់គាត់បាទសាក់ស្អាតជាងឆៃសារ៉ាបាទឆៃសារ៉ាសាក់តែខ្នងមួយទេសាក់នេះបើមើលមែនតើធំជាងផ្កាយបាទកណ្ដោលចាក់សាក់មួយអូស្ដាំមួយជើងចូលកណ្ដាលភក្ត្រាបាត់ទៅហើយគាត់ស្ដាំប្រមុខស្មងគាត់ឆ្វេងតែនេះគេដាក់ចូលឆៃសារ៉ាធាក់ទប់មិនឲ្យចូលគៀកហើយចូលទៅរើស្អីនឹងចូលទៅនឹងឆៃសារ៉ាវាថាមិនមិនបាច់ចាំកែងញ៉ាំអីទេគាត់កណ្ដាប់ដៃជើងអីទៅបានអីរាក់ឆ្វេងប៉ណ្ណឹងនិយាយលេងណាមិនទាន់អាចប៉ាន់ប្រមាណបានទេមុនមកនេះមែនតលងមូលទេបាទគេចិត្តហើយទៅជាជ្រុងខ្លះហើយបាទអេកណ្ដាប់ដៃស្ដាំចូលអោបបិទឃុំចិត្តបាទការពារឡើងណែនជង្គង់ស្ដាំពីក្រោយអញ្ញាកដាលអន្តរាគមបបែកតាមប៉ិនយើងអាចមានជាតិសាសផ្សេងផ្សេងយើងវាយច្រើនខ្លះក៏ល្អដែរបាទដើម្បីយើងបានដកពិសោធន៍រត់ឆ្វេងអីអញ្ចឹងខ្ញុំជឿថាជាពិសោធន៍មិនរួចទេឥឡូវស្បត់ថាអត់សើចយើងអ្នកជាពាក់លុយដូចគ្នាបាទយើងដឹងរឿងអារម្មណ៍មួយហ្នឹងគ្នាយើងបាទឥឡូវមកទស្សនាទឹកទី2បង្គោលក្រហមឆៃសារាកីឡាករនៃព្រះរាជាណាចក្រកម្ពុជាបង្គោលខៀវការ៉ាដេនីសបាទគាត់ឈ្មោះវែងហ្នឹងយិតទីអរិញនេះបើអានឲ្យចម្រាយឲ្យបរោះស្ដាប់ត្មងហ្នឹងគឺជីជីតខែនការ៉ាដេនីសខ្ញុំហៅថាការ៉ាដេនីសទៅឡាយហេបមហ្នឹងអស់បាននិយាយឈ្មោះវែងហ្មងបាទនៅមិនទាន់ខ្លាំងខ្លាំងដល់ហើយទេនៅតិចតិចទេវាធាក់ស្ដាំមួយជើងក្រាដេនីសលោតតាមបាត់ភ្លេងណែឆ្វេងស្ដាំកណ្ដាប់ដៃទៅលើឆៃសារាម្ដ
ដូរបំលាស់ទីឆៃសារ៉ាដើរចូលប្រូក្រាប់ដៃឆ្វេងស្រាំតត់ឆ្វេងអូលន់ផ្លាប់ជូតមុខយ៉ាងសង្ហាហ្គារ៉ានីនេះមុខគាត់ស្អាតនៅខាងក្រៅខ្ញុំទៅសម្ភាសមួយគាត់មិញទៅសុំប្រវត្តិរូបគាត់គឺសង្ហាមិនចាញ់តារាភាពយន្តទេបាទឆ្វេងស្រាំពីរដៃបោះជង្គង់ស្រាំចូលដើរចូលក្រាប់ដៃឆ្វេងស្រាំឆ្វេងស្រាំបាទយ៉ាមើលដូចវាយបាវសាក់ចឹងនេះវែងម្ដាយចូលដងខ្លួនឆៃសារាវែងសក់ហើយការ៉ាតេនេះគេទាត់អាយ៉ាទាត់មកហើយខាវឆ្វេងទាត់ស្ដាប់អាយូស្ដាំមួយជើងទៀតពីរជើងហើយបីជើងឆៃសារាទាត់ដល់អត់សូវប្រឹងអ្វី4ជើងទាត់ស្ដាំមួយទៀតបាទមើលទៅដូចរៀងកដៅសាច់ហ៎បាទការ៉ាតេនេះជីជីតខេនការ៉ាតេនេះគាត់មកពីប្រទេសថូគីទាត់ស្ដាំទាត់ស្ដាំទៀតកណាប់ដៃឆ្វេងស្ដាំឆ្វេងបោះជង្គង់ស្ដាំបិទភុំចិត្តដើរចូលសើឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងបិទភុំចិត្តសើស្ដាំអោបកកជាប់ជង្គង់ស្ដាំពីក្រោយទៅលើឆៃសារាឆៃសារាឡើងជង្គង់ពីមុខសងឆ្វេងមួយជង្គង់វិញអឺឥឡូវនេះពេលវេលាក៏នៅសល់1នាទីជាងទៀតនៅក្នុងទឹកទី2នេះកណាប់ដៃឆ្វេងស្ដាំឆៃសារាវៃឆ្វេងបិទភុំចិត្តដើរចូលប្រូកណាប់ដៃអោបជាប់ទាស់ជង្គង់ធ្វើមកកាត់ញុកមកជង្គង់ឆ្វេងភ្លុចបាទមិញសឥឡូវយើងក៏ហោមតិចដែរយីជីតខេនការ៉ាដេនីសឆៃសារាដើរចូលខាវស្ដាំគាត់ឆ្វេងបបែកឃុំគាត់មិនតិចសោះក៏បែកដែរឃុំញាក់ញាក់អោគាត់ស្គាល់រសជាតិគុណខ្មែរមិនបាទគាត់វាយចឹងបាទគាត់ដឹងគាត់ឆ្វេងសើឆ្វេងថែមស្ដាំតុបឆ្វេងមួយជើងទៀតកាត់តឡាចទៅលើយីជីតខេនការ៉ាដេនីសគាត់ឆ្វេងមកមុខស្មងដើរចូលញាក់ញាក់ញាក់ចលោចលោធាក់ស្ដាំមួយនៅសល់ជាង10វិនាទីទៀតទេនៅក្នុងទឹកទី2តុបឆ្វេងកណ្ដាប់ដៃតុបស្ដាំវិញណែតុបស្ដាំទៀតដើរចូលប្រូកណ្ដាប់ដៃអោបជាប់ជង្គង់ស្ដាំមួយផ្លឹបមកនឹងក៏អស់ល្មមអាចប់ទឹកជីទៅភូមិហ្នឹងឯងកន្លែងផ្សេងគេខ្ចីដែរអូសុបាយណាស់បងប្អូនហើយគ្មានអីសុបាយជាងនឹងទៀតទេជីវិតនោះបាទឥឡូវមកទស្សនាទឹកទី3នៃការប្រកួតបន្តបាទណែឆ្វេងស្ដាំចូលប្រូក្រាប់ដៃទៅលើឆៃសារាឆៃសារាដើរចូលធាក់ឆ្វេងបោះជង្គង់ស្ដាំចូលធាក់ស្ដាំមួយជើងចូលកណ្ដាលភក្ត្រាដើរចូលដើរចូលបោះជង្គង់ឆ្វេងមួយទៅទៀតទាត់ស្ដាំមួយជើងទៀតណែលេងសោចប្រយ័ត្នតាធ្វើអីការ៉ាដេនីអរកាតលបូតមកកែងអីចប់មកការ៉ាដេនីអីនឹងហ្នឹងកវេះវេះឡើយអត់មានលេងលេងមកទេទាត់ស្ដាំមួយជើងមកវាយខុំទាត់ស្ដាំមួយជើងចាក់បបាយកង់ផ្ដាច់ទទួលទាត់ឆ្វេងមួយទៀតអូយ៉ាយ៉ាយ៉ាដើរចូលទាត់ឆ្វេងទៀតហើយដើរចូលទាត់ស្ដាំទៀតបាទទាត់ទាត់ឡើងរឹងខ្លួនអស់ហើយបាទរឹងជើងអស់ហើយទាត់នេះហើយគាត់ស្គាល់រសជាតិចឹងខ្លះបាទដើម្បីថ្ងៃក្រោយទៅគាត់នឹងកាន់តែខ្លាំងជាងនេះទៀតទាត់ឆ្វេងអាយ៉ាចង់កាប់មុខបាទធាក់ឆ្វាក់ធាក់ស្ដាំដើរចូលបោះជង្គង់ទៅបួងមកបាត់កែងមួយផឹងអោបកជាប់ជង្គង់ស្ដាំសងស្ដាំវិញជង្គង់អយូយឡើងចំដល់ក្បាលមលយោឯងគេចប៉ុណ្ណឹងឯងនៅត្រូវទៀតឯងថាខំអ៊ុយ៉ាកែងទៀតអយូយបាត់ចិត្តឆឹងដឹងណាស់បាទដឹងណាស់មើលទៅកែងនេះមិនស្រួលទេអ៊ូជង្គង់ស្ដាំចូលមួយទៀតអ៊ូអាឆ្វេងទៀតទៅហ่ะកាច់អោបអយូយមកស្ដាប់អ៊ុយ៉ាស្ដាំនេះអយយយកាទេហីឆ្វេងអញ្ញាក្រាលរុញបែកអេនៅរឹងអាមានលេងសោចបានមែនលុំលុំណាមែនតឡុងមូលសុតឡើងមកណាចេះបិទឃុំរជិតណែតាត់ស្ដាំបបាយឃុំធាក់ឆ្វេងធាក់ឆ្វេងទប់ធាក់ឆ្វេងទៀតមិនឲ្យឆៃសារាចូលគៀដរិចឆ្វេងធាក់ឆ្វេងសងដើរចូលបិទឃុំណែដរិចស្ដាំចូលចុងដង្ហើមឆ្វេងស្ដាំចូលចុងដង្ហើមឆ្វេងទៅហើយជាស្ដាំចូលចុងដង្ហើមលើកជើងតាត់ស្ដាំបាទអស់ហើយលែងចង់ចេញមកពីបកូលរិញហើយបាទអស់ហលីងហើយរឹងជើងកញ្ញងហើយបាទចាំមើលមើលអាចងក់ក្បាលឬក៏ក្រវីក្បាលមានតែពីរអូក្រវីហើយក្រវីអត់មានងក់អីគឺក្រវីបាទរាប់ដល់10ទៅហើយបាទគាត់បើដែរបានដល់3ទឹកគឺមិនមែនទេក្រោមរូបភាពទាំងអស់ហ្នឹងគឺគ្រាន់តែជាការរក្សាឫស្សីបាទមិនមានការបណ្ដោះកំពាំងឡើងសោះបាទ